បដាទី1គម្រោងរៀនសង្ខេបថ្ងៃទី5រមាំងទី4ការរស់នៅក្នុងការដំណើរជីវិតគ្រីស្ទានគឺជាការឲ្យយើងទទួលយកការវាយផ្ចាលរបស់ព្រះវិញ្ញាណបរិសុទ្ធកព្រះចង់ដកឫសជាតិរបស់យើងហើយចង់ផ្លាស់ប្ដូរខ្លួនក្រអូបរបស់យើងដោយការដែលយើងទទួលយកការវាយផ្ចាលរបស់ព្រះវិញ្ញាណបរិសុទ្ធជាព្រះដែលធ្វើឲ្យយើងទទេពីភេជ្ជនៈមួយទៅភេជ្ជនៈមួយដើម្បីដកយកកចេញពីមនុស្សធម្មជាតិខាងក្រៅរបស់យើងរហូតទៅយើងមានរសជាតិដ៏បរិសុទ្ធរបស់ព្រះគ្រីស្ទហើយបញ្ចេញក្លិនក្រអូបដ៏បរិសុទ្ធរបស់ព្រះគ្រីស្ទចេញ1ព្រះវរបិតាខាងវិញ្ញាណវាផ្ចាល់យើងតាមរយៈការលបងលោនិងការវាយប្រដៅដើម្បីឲ្យយើងអាចរួមចំណែកនឹងសេចក្តីបរិសុទ្ធរបស់ទ្រង់2អស់អ្នកដែលមានធ្លាប់ឆ្លងកាត់ការសាកល្បងនិងការវាយប្រដៅមិនត្រូវបានធ្វើឲ្យទទេពីភេជ្ជនៈមួយទៅភេជ្ជនៈមួយឡើយដូច្នេះរសជាតិនៃកកការសំណល់ពីលបាំនៃចរិតលក្ខណៈធម្មជាតិរបស់ពួកគេមនុស្សខាងក្រៅខ្លួនឯងរបស់ពួកគេនៅតែមាននៅក្នុងពួកគេដដែលហើយក្លិនរបស់ពួកគេគឺមិនបានផ្លាស់ប្ដូរឡើយខនាងម៉ារីយកប្រេងក្រអូបទេពីរੂសុទ្ធមួយនីលមានតម្លៃណាស់មកចាក់លាបលើព្រះអម្ចាស់ក្លិនក្រអូបនោះក៏សាយឡើងពេញក្នុងផ្ទះគោដបទេពីរੂនិមិត្តរូបពីមនុស្សខាងក្រៅរបស់យើងដែលត្រូវបានបំបែកដើម្បីឲ្យមនុស្សខាងក្នុងអាចបំបែកចេញមកព្រះអម្ចាស់ធ្វើការនៅក្នុងយើងនិងនៅលើយើងតាមរបៀបផ្សេងគ្នាជាច្រើនក្នុងគោលបំណងចង់បំបែកភិជនាដីដបទេពីរੂជាសម្បកខាងក្រៅសប្តាហ៍ទី1ថ្ងៃទី5ការបំរុងចិញ្ចឹមនៅពេលព្រឹកយេរេមៀជំពូក48ខ11សាសមូអាំបាននៅដោយអេតកង្វល់តាំងពីក្មេងមកអេតដែលចាក់ផ្ទេពី11ទៅដល់11ទៀតក៏មិនដែលត្រូវនាំទៅជាឆ្លើយឡើយហេតុនោះបានជាគេមានរសជាតិនៅដូចដដែលហើយក្លិនរបស់គេក៏មិនបានផ្លាស់ប្រែទៅដែរហេប្រិលជំពូក12ខ11កាលណាយើងត្រូវសេចក្តីផ្ចាញ់ចាល់នោះយើងនោះមើលទៅដូចជាព្រួយណាមិនមែនសบายទេតែក្រោយមកទោះបើបង្កើតផលដល់សុខសាន្តនៃសេចក្តីសុចរិតដល់អស់អ្នកណាដែលត្រូវរងទ្រាំនោះវិញយេរេមៀជំពូក48ខ11ពីពណ៌នាអំពីអស់អ្នកដែលមានធ្លាប់រងការវាយប្រដៅឬការរងទុក្ខនៅចំពោះព្រះម្ចាស់សាសមូអាប់បាននៅដោយអេតកង្វល់តាំងពីក្មេងមកពួកគេមិនបានបាត់ពិសោធន៍ការរងទុក្ខឬការឈឺចាប់ឡើយតើការនៅដោយអេតកង្វល់បែបនេះបង្កើតបានអ្វីខ្លះពួកគេបានត្រឡប់ដូចជាស្រាដែលបានរងនៅលើកករបស់វាបើមនុស្សម្នាក់ធ្វើស្រាចេញពីទំពាំងបាយជូរឬផ្លែឈើប្រភេទផ្សេងទៀតនោះស្រាឡើងទៅខាងលើអេកកករងនៅខាងក្រោមស្រាអណ្ដែតខណៈកកករងធ្លាក់ចុះក្រោមដើម្បីធ្វើឲ្យស្រាថ្លាត្រូវតែចាប់ផ្ទេពី11ទៅដល់11ទៀតការចាប់ផ្ទេតែមានគ្រប់គ្រាន់ទេកកខ្លះត្រូវបានជៀបចូលទៅក្នុងដបផ្សេងទៀតនេះហើយគឺជាមូលហេតុដែលគាត់ត្រូវធ្វើបែបនេះម្ដងទៀតគាត់ត្រូវបន្តចាក់ចេះចាក់ផ្ទេរហូតដល់គ្មានកកជៀបនៅក្នុងស្រាព្រះមានព្រះបានមានបន្ទូថាមូអាំបាននៅដោយអេតកំវល់តាំងពីក្មេងមកគេបានរងនៅលើកករបស់គេគាត់អេតដែលចាក់ផ្ទេពី11ទៅដល់11ទៀតទេហើយកករបស់គឺតែងតែដើរតាមគឺតមុននោះម្នាក់ត្រូវតែបានចាក់ផ្ទេពី11ទៅដល់11ទៀតបើគឺតចង់កំចាត់កកចេញគឺត្រូវតែបានចាក់ផ្ទេចេញម្ដងហើយម្ដងទៀតរហូតដល់ថ្ងៃមួយកកនៅខាងក្រោមនឹងអស់សាសមូអាពោពេញដោយកកទោះបីជាគឺតថ្លានៅខាងលើក៏ដោយក៏គឺតមិនបានចាក់ផ្ទេនៅខាងក្រោមដែរអស់នេះដែលមិនធ្លាប់ឆ្លងកាត់ការសាកល្បងនិងការវាយប្រដៅមិនដែលត្រូវបានចាក់ផ្ទេពី11ទៅដល់11ទៀតឡើយអំណានថ្ងៃនេះការនៅដោយអេតកំវល់មិនមែនជារឿងល្អទេពួកបងប្អូនប្រុសស្រីអើយព្រះ
ចង់បានសតយើងនេះហើយគឺជាមូលហេតុដែលទ្រង់វាផ្ចាល់និងវាយើងចូលគុំចាត់ទុកការនៅដោយអិតកំវល់និងការនៅដោយសោកស្រួលជារឿងល្អឡើយការនៅដោយអិតកំវល់របស់មូអាប់ធ្វើឲ្យកើតនៅជាមូអាប់ជារៀងរហូតនៅទីនេះមានព្រះបន្ទូលដែលដាស់តឿនយើងហេតុនោះបានជាគេមានរសជាតិនៅដោយដដែលហើយក្លិនរបស់គេក៏មិនបានផ្លាស់ប្រែទៅដែរដោយសារសាសមូអាប់មិនបានចាប់ទេពីធុងមួយទៅធុងមួយពីផឹងមួយទៅផឹងមួយនិងពីដបមួយទៅដបមួយទៀតហើយដោយសារតែគឺតមិនដែលត្រូវបានព្រះវាផ្ចាល់និងចាត់ការទៅរសជាតិរបស់គឺតនៅតែមាននៅក្នុងព្រះដដែលហើយក្លិនរបស់គឺតក៏មិនដែលផ្លាស់ប្រែទៅដែរបងប្អូនរាល់គ្នាអើយនេះហើយគឺជាមូលហេតុដែលព្រះត្រូវធ្វើការលើបងប្អូនព្រះអង្គចង់ដកយករសជាតិរបស់បងប្អូនចេញហើយចង់ផ្លាស់ប្រែក្លិនរបស់បងប្អូនព្រះមិនចង់បានរសជាតិនិងក្លិនរបស់បងប្អូនផ្ទាល់ទេបងប្អូនមានរសជាតិជាលក្ខមួយមុនពេលបងប្អូនជឿក្នុងព្រះអម្ចាស់សប្តាហ៍ថ្ងៃនេះបងប្អូនអាចជាអ្នកជឿអស់រយៈពេល10ឆ្នាំមកហើយប៉ុន្តែរសជាតិរបស់បងប្អូននៅតែដដែលក្លិនរបស់បងប្អូននៅតែដដែលដូចមុនពេលបងប្អូនបានជឿក្នុងព្រះម្ចាស់អញ្ចឹងពាក្យថាក្លិននៅក្នុងភាសាហេប្រឺមានន័យថាក្លិនដែលជារសជាតិនៃអ្វីមួយនៅក្នុងសភាពដើមរបស់វាបងប្អូនមានក្លិនជាលក្ខមួយមុនពេលបងប្អូនត្រូវបានសង្គ្រោះថ្ងៃនេះបងប្អូនមានក្លិនដូចគ្នាគ្មានការផ្លាស់ប្រែនៅក្នុងបងប្អូនតលតែសោះការវាយផ្ចាញ់របស់ព្រះពិតជាមានតម្លៃណាស់ព្រះអង្គចង់ដកយើងចេញនិងចង់ចាប់ផ្ទៃយើងពី11ទៅ11ទៀតព្រះវេផ្ចាល់យើងនឹងចាត់ការយើងតាមវិធីជាច្រើនដើម្បីឲ្យយើងអាចបាត់ក្លិនដើមរបស់យើងនិងបង្កើតផលដល់សុខសាន្តនៃសេចក្តីសុចរិតសូមចងចាំថាផលនេះគឺជាផលនៃសុខដែលសុខសាន្តមនុស្សម្នាក់ត្រូវតែសុខសាន្តជាមួយព្រះដើម្បីទទួលបានផលនេះរឿងដ៏អាក្រក់បំផុតដែលមនុស្សម្នាក់អាចធ្វើបានគឺការរអ៊ូរទាំការបាត់សេចក្តីសុខសាន្តនិងការបោះបង់ក្នុងពេលវាផ្ចាញ់មនុស្សម្នាក់អាចព្រួយដោយសារការវាផ្ចាល់ប៉ុន្តែមិនគួររអ៊ូរទាំឬបោះបង់ឡើយបញ្ហាដែលនៅជាមួយមនុស្សជាច្រើនគឺថាពួកគេគ្មានសេចក្តីសុខសាន្តនេះហើយជាមូលហេតុដែលយើងត្រូវការផលដល់សុខសាន្តពេលយើងស្ថិតនៅក្រោមការវាផ្ចាល់យើបើបងប្អូនចង់បានផលដល់សុខសាន្តបងប្អូនត្រូវតែរៀនទទួលយកការវាផ្ចាល់ជាមុនសិនបងប្អូនត្រូវតែរៀនកុំប្រឆាំងនឹងព្រះឬឆ្លោះជាមួយព្រះជាមួយទ្រង់កាលណាបងប្អូនមានផលដល់សុខសាន្តនោះបងប្អូននឹងមានផលនៃសេចក្តីសុចរិតបើផលខាងក្នុងសុខសាន្តនោះការសម្ដែងចេញខាងក្រៅគឺជាសេចក្តីសុចរិតបើបងប្អូនមានផលដល់សុខសាន្តនៅខាងក្នុងបងប្អូននឹងរួមមានចំណែកនឹងភាពបរិសុទ្ធរបស់ព្រះដោយឯកឯងយើងសង្ឃឹមថាព្រះនឹងក៏រូបយើងដោយអ្វីមួយដែលហៅថាលក្ខណៈបរិសុទ្ធ